មកគូសាមីមកកាត់ដល់10គីឡូណាជាមកតែពីដល់10បាទចាជូនណានេះបាទនេះយើងមកបាទអត់ជួយជួយណាស់តែណាជួយជួយជួយទៅប្រមុខណាបច្ចេកទេសចាញ់ទៅដល់ដល់ចាំទៅជួយអេជួយបងជួយជិះតាណាបានជួយជិះអោបជួយជួយអញជួយជួយយកកោតិចណាគាត់ជួយជិះ